អ្វីដែលបោកបញ្ឆោតសัตว์លោកយើងដល់យ៉ាងក្រៃលែងនោះគឺអ្វីដែលយើងហៅថាសេចក្តីសុខនឹងឯងដែលវាជាកម្មសុខចិត្តធ្លាក់ទៅរកកម្មគុណដោយទឹកដែលហូរធ្លាក់ទៅកាន់ទីទៀបដូច្នោះឯងចំណងក្នុងកម្មគុណគឺរោគផ្លូវចិត្តរោគវង្វេងមានការសម្គាល់ខុសក្នុងអារម្មណ៍ថាស្អាតថាឆ្ងាញ់ថាគួរឲ្យចង់សាបសោយនេះគឺអាការៈរោគរាគៈទុនិកហាសៈលហុណោយដ្ឋកាមានិបាតិណោចិត្តាសៈតេមថោសាធុចិត្តังតន្តังសុខាវហង្សលិមក់មន្តីចំណៃមច្ឆាលិមក់ឆ្កែឆ្មាមនុស្សសាជីដីជីស្រែចំការលិមក់ក្របីលិមក់សំដីធ្វើអ្វីបានទៅលិមក់ពិហនៈក្រណ្ដាក់ជីដីលិមក់បាក់សីចំណៃមច្ឆាគូថភេនីសំដីមុសាគឺជាអាហារនរៈទុកធំបព្ភភានៃសម្ដីបព្ភាកេសរកុសលាភមរាសន្សំមេធុភានៃសម្ដីទឹកខ្មុំវាចាអប់រំសទ្ធម្មទេសនាព្រះធម៌ទេសនាអាហារសទ្ធាស្ដាប់គ្រប់វេលាកើតជាបញ្ញាបរិយ័តបដិបត្តិបដិវេថ្លៃថ្លាមេធុវាចាអាហារដួងចិត្តអានិសង្ឃរៀនព្រះគាថាមួយបាទបានសូត្រសាគាថាមង្គលពីរបានចាំទុកស្រណុកនឹងយល់បីបានឲ្យផលជួយដល់ស្មារតីបួនបានចិត្តស្ងប់ប្រសពសុខា5បានបញ្ញាដឹងធម្មចត្តដី6បានសុខបានបុណ្យឧបនិស្ស័យ7ជួបថ្លៃសេរីផុតទុក្ខកុំសាបគប់ជន់ពីលត្រូវសាបគប់ជន់បណ្ឌិតប្រយ័ត្នពីលក្នុងចិត្តថែបណ្ឌិតក្នុងខ្លួន